24ខែមេសាឆ្នាំ2024រដ្ឋបាលខេត្តហឺណាននៃសាធារណរដ្ឋប្រជាមានិតចិននិងរដ្ឋបាលខេត្តសៀមរាបសហការជាមួយក្រសួងទេសចរនៃព្រះរាជាណាចក្រកម្ពុជាបានរៀបចំកម្មវិធីពិព័រណ៍វប្បធម៌ទេសចរនិងការសម្ដែងក្បាច់គុនសាវលីងនិងគុនល្បុក្កតោនាបរិវេណខាងជើងប្រាសាទបាយ័ននៃទឹកដីប្រវត្តិសាស្ត្រខេត្តសៀមរាបក្រោមអធិបតីភាពឯកឧត្តមសុកសូកេនរដ្ឋមន្ត្រីក្រសួងទេសចរឯកឧត្តមស៊ុនសុងកេងអភិបាលរងខេត្តហឺណាននិងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈកម្មាធិការបកកុម្មុយនីសចិនខេត្តហឺណានលោកយុនលីណេអភិបាលរងខេត្តសៀមរាបរួមជាមួយវត្តមានឯកឧត្តមលោកជំទាវលោកស្រីថ្នាក់ដឹកនាំមន្ទីរអង្គភាពក្នុងខេត្តភ្ញៀវកិត្តិយសជាតិអន្តរជាតិផ្នែកឯកជននិងបងប្អូនប្រជាពលរដ្ឋជាច្រើនទៀតផងដែរការរៀបចំនៅព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះបានឆ្លុះបញ្ចាំងឲ្យឃើញនូវការយកចិត្តទុកដាក់ខ្ពស់របស់ប្រមុខរាជរដ្ឋាភិបាលប្រទេសទាំងពីរពិសេសកិច្ចសហការដ៏ល្អរវាងក្រសួងទេសចរកម្ពុជានិងរដ្ឋបាលខេត្តហឺណានក្នុងការពង្រឹងនិងពង្រីកចំណងមិត្តភាពកម្ពុជាចិនស្របតាមស្មារតីមិត្តដៃថែបនិងសហគមន៍វាសនារួមកម្ពុជាចិនប្រកបដោយភាពស៊ីជម្រៅនិងភាពជាក់ស្ដែងក៏ដូចជាក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្ររវាងកម្ពុជាចិនដែលផ្ដោតលើវិស័យអតិភិបចំនួន6ក្នុងនោះរួមបញ្ចូលទាំងការផ្លាស់ប្ដូរប្រជាជននិងប្រជាជនជាងនេះទៀតព្រឹត្តិការណ៍នេះជួយគាំទ្រដល់យុទ្ធនាការឆ្នាំនៃការផ្លាស់ប្ដូរប្រជាជននិងប្រជាជនកម្ពុជាចិន2024និងជាការចូលរួមចំណែកយ៉ាងសកម្មដល់ការអនុវត្តយុទ្ធសាស្ត្រខ្សែក្រវ៉ាត់និងវិថីផងដែរឯកឧត្តមស៊ុនសុងកាំងអភិបាលរងខេត្តហឺណានមានប្រសាសន៍ថាតាមរយៈព្រឹត្តិការណ៍នេះភ្ញៀវទេសចរកាន់តែច្រើនឡើងមកពីគ្រប់ទិសទីនិងចាប់អារម្មណ៍នៅបទពិសោធន៍នៃវប្បធម៌អង្គរនិងកោតសរសើរពីសាវលីងកុងហ្វូដែលជាវប្បធម៌ដ៏ត្រចះត្រចង់នៃអរិយធម៌បូព៌ាតាមផ្លូវទេសចរអន្តរជាតិហឺណានចិនសៀមរាបកម្ពុជាខណៈដែលអង្គរវត្តរបស់កម្ពុជាជាគុជចែងចាំងមិនត្រឹមតែជានិមិត្តរូបរបស់កម្ពុជាប៉ុណ្ណោះទេថែមទាំងជាតំបន់បេតិកភណ្ឌវប្បធម៌ដែលទទួលស្គាល់ជាសកលផងដែរលោកយុនលីណេអភិបាលរងខេត្តសៀមរាបបានមានប្រសាសន៍ថាកម្មវិធី When Sailing Meet Bogotao at Angkor រវាងខេត្តហឺណាននិងខេត្តសៀមរាបនាពេលនេះគឺជាការចូលរួមចំណែកជំរុញឲ្យមានការរីកចម្រើននៅវិស័យទេសចរក្នុងខេត្តសៀមរាបក៏ដូចជាវិស័យទេសចរទូទាំងព្រះរាជាណាចក្រកម្ពុជាផងដែរកម្មវិធីនេះរៀបចំឡើងក្នុងគោលបំណងបង្កើនទំនាក់ទំនងនៃកិច្ចសហប្រតិបត្តិការទ្វេភាគីនិងការផ្លាស់ប្ដូររវាងប្រជាជនខេត្តហឺណាននិងប្រជាជនកម្ពុជាក៏ដូចជារួមចំណែកជំរុញនិងផ្សព្វផ្សាយវិស័យទេសចរនៅប្រទេសកម្ពុជាក៏ដូចជានៅខេត្តសៀមរាបឲ្យកាន់តែមានភាពល្អប្រសើរឡើងក្រោយវិបត្តិសេដ្ឋកិច្ចនៃការរីករាលដាលជំងឺ COVID-19 រដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាឯកឧត្តមសុកសូកេនមានប្រសាសន៍ថាជាការពិតប្រទេសចិននិងកម្ពុជាគឺជាមិត្តល្អបំផុតចេះជួយយកអាសាគ្នាទៅវិញទៅមកគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈទាំងអស់ប្រជាជនចិននិងប្រជាជនកម្ពុជាមានភាពស្រដៀងគ្នានិងពាក់ព័ន្ធខាងផ្នែកប្រវត្តិសាស្ត្រជាមួយគ្នាច្រើនដូចជាប្រពៃណីទំនៀមទម្លាប់និងវប្បធម៌
ជាមួយនឹងប្រវត្តិនៃទំនាក់ទំនងការទូតដ៏យូរលង់ណាស់មកហើយប្រវត្តិវិទូជាច្រើនបានស្គាល់និងដឹងអំពីទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរតាមរយៈកំណត់ត្រាជីវតាខ្វាន់បេសកជនពិសេសរបស់ចិនប្រចាំនៅកម្ពុជានៅចុងសតវត្សទី13ក្នុងសម័យកាលអាណាចក្រខ្មែរចំណងសាមគ្គីភាពរវាងកម្ពុជាចិនត្រូវបានរឹតបន្តឹងកាន់តែស្អិតរមួតបន្ថែមទៀតពីមួយជំនាន់ទៅមួយជំនាន់រហូតដល់បច្ចុប្បន្នដោយព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានព្រឹទ្ធសភានិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកប្រធានាធិបតីស៊ីជីនភីងដែលបានបន្តពីព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនិងលោកប្រធានម៉ៅសេតុងឯកឧត្តមសុកសុកេនបានសូមស្នើឯកឧត្តមស៊ុនសុងកេងបន្តជំរុញកិច្ចសហការនេះឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតពិសេសជំរុញការផ្សព្វផ្សាយអំពីគោលដៅទេសចរកម្ពុជាទៅដល់ប្រជាជនខេត្តហឺណានក៏ដូចជាជំរុញឲ្យមានជើងហោះហើរត្រង់ពីទីក្រុងនានានៃខេត្តហឺណានមកកម្ពុជាជាពិសេសមកកាន់ខេត្តសៀមរាបបន្ថែមពីនេះទៀតក៏បានស្នើឯកឧត្តមបន្តគាំទ្រនិងជំរុញការចូលរួមសកម្មភាពនៃយុទ្ធនាការឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនកម្ពុជាចិន2024បន្តទៀតរដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាបានបង្ហាញនូវភាពជឿជាក់យ៉ាងមុតមាំថាតាមរយៈការរៀបចំព្រឹត្តិការណ៍នានារួមគ្នារវាងកម្ពុជាចិនក្នុងក្របខ័ណ្ឌនៃយុទ្ធនាការឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនកម្ពុជាចិន2024ពិសេសព្រឹត្តិការណ៍ពិព័រណ៍វប្បធម៌ទេសចរនិងការសម្ដែងក្បាច់គុនសាវលីងនិងគុនល្បុក្កតោនាពេលនេះធ្វើឲ្យយើងអាចផ្សព្វផ្សាយកាន់តែទូលំទូលាយនៅវប្បធម៌ប្រពៃណីនិងសក្តានុពលទេសចររបស់ប្រទេសយើងទាំងពីរដែលនឹងមិនត្រឹមតែចូលរួមដល់ការពង្រឹងចំណងមិត្តភាពការបង្កើនទំនាក់ទំនងលើវិស័យទេសចរពាណិជ្ជកម្មនិងការផ្លាស់ប្តូរវប្បធម៌គ្នាទៅវិញទៅមករវាងកម្ពុជាចិនប៉ុណ្ណោះទេប៉ុន្តែក៏បង្ហាញពីការយកចិត្តទុកដាក់ជាអាទិភាពចំពោះទីផ្សារចិនសម្រាប់វិស័យទេសចរកម្ពុជាផងដែរបើតាមរបាយការណ៍របស់ក្រសួងទេសចរថាឆ្នាំ2023កន្លងមកកម្ពុជាបានទទួលទេសចរអន្តរជាតិប្រមាណ 5.45 លាននាក់ក្នុងនោះភ្ញៀវទេសចរចិនមានចំនួនប្រមាណ 540,000 នាក់និងទេសចរជាតិប្រមាណ 18.5 លាននាក់ដោយឡែកសម្រាប់រយៈពេល3ខែដើមឆ្នាំ2024កម្ពុជាបានទទួលទេសចរអន្តរជាតិ 988,500 នាក់កើនឡើង 18% ក្នុងនោះទេសចរចិនមានចំនួនប្រមាណ 109,990 នាក់កើនឡើង 38.5%